បាទឥឡូវយើងមកបន្តនៅមេរៀនទី15បន្តទៀតបាទមេរៀនទី15នេះយើងនឹងបាទមេរៀនទី15នេះគឺពាក់ព័ន្ធជាមួយទៅនឹងការធ្វើលំរួយស្អាតសមណាអញ្ចឹងនៅក្នុងនេះយើងមើលខាងនេះណាអញ្ចឹងខ្ញុំនឹងពន្យល់នៅ file មួយមួយដើម្បីឲ្យយើងធ្វើបាទអញ្ចឹងបើយើងពន្យល់មកគឺត្រង់នេះគឺវាបើយើងចាក់ពណ៌សធម្មតាទេវាជាលក្ខណៈពណ៌ gradient ណាណាបាទយើងដាក់ស្មោទៅអញ្ចឹងតើនេះយើងជា background ណាតើនេះជា background ទេហើយនេះសើជា background នេះណា background ណាបាទជា background ទេយើងអានគ្រប់វាទៅវាមកបានហើយណានេះចំអននេះវាសិតសឹងតែជា background ធម្មតាបាទអញ្ចឹងយើងសួរថាណាយើងចាក់មកកលាក់មកកលាក់ហ្នឹងវាសតើជា background ធម្មតាទេបាទអញ្ចឹងយើងខ្ញុំអត់បានគូសឲ្យទេយើងគ្រាន់តែពលាឲ្យមើលណាយើងគូសអញ្ចឹងគឺវាសតើជា background ធម្មតាទេតិចនេះអញ្ចឹងគឺសិតរសធម្មតាដែរបាទអញ្ចឹងសួរថាចុះធ្វើម៉េចទៅយើងបានដូចជាពណ៌អញ្ចឹងណា background ពណ៌នេះយើងធ្វើបានយើងបាន background ពណ៌អញ្ចឹងណានេះអានេះក៏ background វាដែរអញ្ចឹងផ្ទាំងក្រោយនេះគឺជា background មកវាដែរណាអញ្ចឹងយើងចាំគូតាមនឹងទៅណាអញ្ចឹងគឺខ្ញុំនឹងប្រាប់នៅចំណុចត្រង់នេះគឺឈិតជាអសរធម្មតាទេណាអសរធម្មតាយើងវាយចូលទាំងអស់នេះក៏អសរធម្មតានេះក៏អសរធម្មតាអញ្ចឹងនៅក្នុងលំហាត់នេះអានេះកាឡាយើងគូសមកធម្មតាទេណាបាទកាឡាគូសធម្មតាអានេះគ្រប់មកវាជាប្រអប់មួយមួយហ្នឹងណាបាទវាជាប្រអប់មួយមួយដែលយើងយកមកគូសដាក់ background ពីខោមអីតែមិនដាក់នេះពីលើអញ្ចឹងណាបាទអា mode នេះគឺយើងគូសធម្មតាទាំងអស់ទេអញ្ចឹងអា background នេះណា background នេះគឺជា background ដែលខ្ញុំធ្លាប់បានបង្ហាញនៅក្នុងលំហាត់មុនណាវាពាក់ព័ន្ធជាមួយទៅនឹង window វាពាក់ព័ន្ធទៅនឹងកន្លែងគេហៅថា brush librayនៅក្នុងហ្នឹងនៅក្នុង browse library វានៅក្នុង symbol library វានៅក្នុង switch library ហើយខ្ញុំមើលក្នុង switch library អញ្ចឹងក្នុង switch library នេះវាមានកន្លែងមួយវាឈ្មោះថា pattern ឃើញទេ pattern ហ្នឹងយើងមើល pattern វាមាន nature វាមាន basic graphic វាមាន decorator ឬយើងយក basic graphic មួយនេះឃើញទេវាមានពណ៌អញ្ចឹងនេះគឺសិតតែជា background របស់វាអញ្ចឹងគឺរូបភាពរបស់នេះគឺវាពាក់ព័ន្ធជាមួយទៅនឹងកន្លែងហ្នឹងណាគឺនៅក្នុង window ហើយយើងយកកន្លែង switch ណា switch library switch នេះគឺជា color អញ្ចឹងក្នុងនេះវាមានជាប្រភេទ texture មាននេះគឺប្រភេទអញ្ចឹងគឺនៅក្នុងប្រភេទ pattern ណាប្រភេទ pattern យើងចូលមកមិញខ្ញុំយកកន្លែង basic graphic library ណាកន្លែង graphic ណានេះ line នេះ texture នេះឃើញ basic graphic texture ណា texture មានណាមានពណ៌មកកណោទៀតណាពណ៌ក្តារពណ៌សាច់ពណ៌អីមានគ្រប់ប្រភេទអញ្ចឹងយើងមករកហ្នឹងមកណាតែនេះអញ្ចឹងគឺគ្រប់ពណ៌វានៅក្នុងហ្នឹងដែរអញ្ចឹងយើងយកទៅក្នុងបាទមើលហ្នឹងទៀតណា basic switch pattern វាមានខាងលើហ្នឹងមួយមាន2មាន line នេះមាន decorator នេះយកទាំងមក nature animate skin នេះណែនេះវាមានច្រើនប្រភេទរបស់វានេះមានសាច់ឈើហ្នឹងអាសាច់ឈើនេះបាទមានច្រើនណាស់ហ្នឹង
អូខេអញ្ចឹងលំហាត់នេះខ្ញុំសន្មតបញ្ចប់ប៉ុណ្ណឹងអេនេះ graphic pattern pattern new nature ខ្ញុំយកកន្លែង animate skin ហ៎ animate skin នេះវាមានច្រើនបែបច្រើន mode បះបះឯគ្នាស្តៀងគ្នាហ្នឹងអូខេឥឡូវខ្ញុំបិទអានេះចោលខ្ញុំចូលទៅក្នុងផ្ទាំងមួយទៀតបាទហើយផ្ទាំងហ្នឹងគឺវាស្ថិតនៅក្នុងហ្នឹងទាំងអស់ហ្នឹងបាទវាជាពណ៌ gradient នៃគិលីនឹងហ្នឹងអញ្ចឹងណាអញ្ចឹងខ្ញុំចង់ដឹងខ្ញុំមើលពណ៌វាអានក្រុមវាមកអានក្រុមវាលាយវាដលែងចេញហ្នឹងបាទអញ្ចឹងនៅក្នុងហ្នឹងគឺស្ថិតតែក្នុងប្រើពណ៌ក្នុង pattern អស់មិនចាំបាច់ពណ៌ដូចវាទេពណ៌អីក៏បានណាចឹងហើយយើងមើល switch library ទៅហើយនៅ traffic style library ណា traffic style library ក៏មាន picture ដែរនេះនេះអញ្ចឹងនេះសាច់វាអញ្ចឹងវានៅក្នុងនេះក៏វាមានដែរនៅក្នុង window graphic style library នេះក៏វាមាន picture វាមាន pattern វាមាន animate style image ហ្នឹង border អញ្ចឹងហើយយើងមើលហ្នឹងទៅណាbrush library ក៏វាមានដែរអញ្ចឹងពួកក្នុងនេះអញ្ចឹងវាប្រើអានេះមួយយើងប្រើអានេះមួយ pattern មួយហើយនឹងយើងប្រើ graphic មួយបាទប៉ុណ្ណឹងអូខេ